ចេះតែយំខួបប្រាំងខួបភាសាទេដល់ខែវាចេញយំបានវាចេញយំដូចខែនេះអញ្ចឹងគឺដល់ខែដែលវាចេញយំមកអញ្ចឹងហើយគឺយើងងាយស្រួលទេយើងយប់ឡើងយើងដើរច្រត់ពីមុខរុនវានិយាយទៅគឺចង្រិតនៅពីក្មេងដូចខ្ញុំហ៎ហើយធ្លាប់ជីកចំក្បាលក្អែបអត់បើកាលខ្ញុំនៅពីក្មេងវិញបងប្អូនអើយដើរជីកចង្រិតពេលថ្ងៃប៉ះក្បាលក្អែបទៅញយទេនិយាយទៅនៅពេលដែលយើងជីកដល់ឃើញក្បាលវាក្រហមក្រហមដូចក្បាលចរិតបងប្អូនអើយដល់ពេលដែលយកឈើឆ្កឹះមកនិយាយពីថាក្រហមតែតឡែតហ្មងហ្នឹងកាន់តែជីកកាន់តែសម្បូរដោយសារតែវាកាយអាចដីដែលយើងជីកហើយហ្នឹងហ៎ដល់ពេលឥឡូវនេះគឺសម្បូរតែក្បែរក្បែរផ្ទះហ្នឹងឯងនិយាយពីថាយប់ឡើងយំឡើងទៅហឹងបងប្អូនអើយគាត់ថាចរិតនេះវាមិនមែនយំតាំងពីព្រលប់រហូតដល់ភ្លឺទេម៉ោង7និយាយទៅគឺចាប់ដើម7 7ហ្នឹងវាចាប់ដើមយំមកតែម៉ោងខ្ទង់8ឬ8ជាងហ្នឹងគឺវាឈប់យំមកហើយនិយាយទៅគឺវាយំក៏វាយំមានម៉ោងដែរមិនមែនថាអូយំតាំងពីព្រលប់រហូតដល់ភ្លឺវិញទេហើយចរិតដូងនេះបើសិនជាពេលថ្ងៃឡើងយើងដើររមើលរុនទៅហើយគឺស្រួលមែនទែនយប់ឡើងយើងឮវាយំតាណាយើងតម្រង់ទៅតំណឹងគឺដឹងតែស្រួលហ្មងប៉ុន្តែបើថ្ងៃឡើងអត់បានដើររកទឹកទឹកនឹងវាផ្អើលរត់ចូលរុនបាត់ក៏មានដែរហើយនៅពេលដែលវាផ្អើលចឹងគឺយើងដើរចេញសិនមកសន្ទុះយើងទៅចាក់កន្លែងផ្សេងនៅពេលដែលយើងដើរទៅអានេះវារៀងស្ងាត់វាចេញមកយំទៀតគឺយើងមកជីកវិញបានអញ្ចឹងណានិយាយទៅចរិតដូងហើយចរិតដែកនិយាយពីរសជាតិវិញគឺវាស្តៀងតែគ្នាទេគ្រាន់តែថាចរិតដូងនេះវារៀងឆ្ងាញ់ជាងតិចហើយវាធំធំជាងអញ្ចឹងបងប្អូនបើប៉ះចរិតមេវិញហើយមានពងពេញពេញពោះទៀតគឺខ្ទិះហ្មងហើយឆ្ងាញ់អញ្ចឹងណាគ្រាន់ថាឈ្មោលឈ្មោលអញ្ចឹងគឺវាអត់សូវឆ្ងាញ់ហ្មងដោយសារតែវាអត់មានពងវាមានតែខ្លាញ់អញ្ចឹងណាហើយដល់ពេលហូតអាចហូតគាត់និយាយបងប្អូនគាត់ថាខ្ញុំមិនដែលបានចាប់បានអញ្ចឹងទេរត់ដែលខ្ញុំដើរច្រត់នេះគឺដើរច្រត់ប្រហែលជាមួយស្ទុះដែរទេដោយសារតែខ្ញុំដើរក្រដើរច្រត់ដល់វាយប់ជ្រៅអញ្ចឹងទៅគឺវាឈប់យំអញ្ចឹងណាហើយដើរច្រត់មួយស្ទុះហ្នឹងគឺបានរៀងគ្រាន់ដែរអញ្ចឹងបងប្អូននេះបានប៉ុណ្ណេះនិយាយទៅគឺបានមកល្មមលីងដែរណាហើយខ្ញុំដាក់ចាក់ដាក់ក្នុងធុងពេត្រូព្រោះអីកណាដាក់ក្នុងកដងអញ្ចឹងវាអាចជន់គ្នាខំគ្នាអីងាប់អញ្ចឹងអញ្ចឹងហើយគឺខ្ញុំស្លាប់វារៀងរួញរួញពីលើហ្នឹងគឺសិតតែចង្រិតឈ្មោលទេហើយបើស្លាប់វារៀងត្រង់ត្រង់បាទហ្នឹងបានញីហើយអាកដងដែលខ្ញុំចាក់តាមក្រោយនេះគឺខ្ញុំដើរជីកមកយប់ទៀតណានិយាយទៅគឺបានតែប៉ុណ្្នឹងឯងបងប្អូនហើយទុកលីង